បាយអស់ស៊ីសអស់ស៊ីសសម្រងឯធិតដៃចែអោបគ្នាអញ្ចឹងណាហាក់កណែមើលលើកដាក់លើស្មាអញ្ចឹងមើលហើយនេះចោបចកេះអញ្ចឹងមកនឹងឯងចាំអសាមឱកាសដែលមានច្រើនសម្រាប់លោកអបាយដែលលោកកំពុងតែឃើញនេះមិនតន់យកជាការបានទេគឺសម្រាប់តែលើអ្នកដែលគាត់រូបភាពហើយខ្ញុំជឿថាការងារនេះលោកពិតជាអាចធ្វើបានเออโอเคโอเคถึงจังไห้นะเขาพูดสอสาดนะเอาการแม่มีนชรันสำหรับโลกเอาไปได้โลกกำปองแต่เคยนิ่งมันตอนโยจิกาบานตีคือสำหรับแต่เลิศเนี่ยได้ก็รูปพีบហើយខ្ញុំជឿថាការងារនេះលោកពិតជាអាចធ្វើបានមីបសូនៅនេះបផាណាមានកាយមកចខំប្រដកខ្ញុំស្មាននេះអញ្ចឹងអឹមណាភីលោកជាប់រវល់ទេខ្ញុំចង់ជួបលោកបន្តិចបាទបាទគឺទំនេនតាណាបន្តិចខ្ញុំទៅដល់ហើយហើយមកទេកាមនុអត់បានកែគ្មានបានកាមែនហឹមខ្ញុំប្រាប់បងហើយថាខ្ញុំមិនហ៊ានចូលផ្ទះទេឲ្យខ្ញុំទៅរកប្រៃណាបានអញលែងចង់ស្ដាប់ពីអញបងស្អីទាំងអស់បើឯងគ្មានលុយទេលែងងប់នឹងទៅហើយដឹងតែទេថាបាយទឹកដែលអញឲ្យហើយស៊ីរាល់ថ្ងៃនេះឆ្នាំដែរហើយយកមកប្រាក់រស់លើនេះដែលងាយស្រួលបោះចេញចឹងមែនទេបើថាអញអស់ផ្លូវជួបតែលែងបានហើយនោះអញទៅចប់ផ្លូវនេះគេទៅវាបានលុយបាត់ទៅហើយវិញនេះស្រុកក្នុងការចាយថែមទៀតផងណាអាយុទេហ៎នេះជាផ្លូវចុងក្រោយរបស់អញហើយដែលអញត្រូវតែធ្វើជួយនោះទេខ្ញុំពេញចិត្តនឹងជួយអ្នកនាងស្រាប់តែហើយរំខានអីប៉ុណ្ណឹងនោះឲ្យតែអ្នកនាងសប្បាយចិត្តប្រាប់ខ្ញុំមកចុះទោះជាកិច្ចការនោះលំបាកប៉ុណ្ណាក៏ដោយក៏ខ្ញុំអាចជួយបានទាំងអស់
ឯងហាយតែរកមិនឃើញសោះគាត់ទៅណានោះចិត្តជូរវាវៃច្រើនកន្លែងហាយតែរកមិនឃើញសោះគាត់ទៅណានោះនៅបំរើស្រាប់តែហើយព្រោះតែនាងជាច្បាយខ្ញុំនោះអីលោកភីខ្ញុំសុំអ្វីពីលោកបន្តិចបានទេទូច្រើនក៏ខ្ញុំអាចធ្វើបានដែរនាងកុំកាញ់ចិត្តអីលោកឈប់គិតទុកខ្ញុំជាច្បាយនេះទៅខ្ញុំសុំត្រឹមតែចំណិតរួមការងារទេគឺបានហើយខ្ញុំមិនហ៊ានទទួលទេព្រោះឋានៈរបស់នាងហើយនឹងខ្ញុំខុសគ្នាដូចនេះហើយនឹងដែររីឯគុណបងទៀតក៏ច្រើនចវាយគឺចវាយពីបាត់ពេលនេះចាំងស្រេងទឹកភ្នែកផ្ដាំហោចិត្តពីលបង្កមិនល្អជាឆ្លើយសង្គមមេដាបៃតាឈឺចិត្តក្រៀមក្រំកសាងត្រនំតែរូបខ្ញុំដាប់ផ្លូវពីលីOh!
chừng. Yeah.